ចាគឺថាលបីដល់ក្រៅប្រទេសតែម្ដងចាបាទបងប្អូនយើងមកបែបហ្នឹងរាល់ថ្ងៃហើយពួកគាត់ភាគច្រើនមកពីខេត្តឆ្ងាយឆ្ងាយចាហើយក៏មានបងប្អូនយើងខ្លះក៏មកពីអាមេរិកខ្លះក៏មកពីបារាំងដែរ អូចាគឺថាលបីដល់ក្រៅប្រទេសតែម្ដងចាលបីចាចាអរគុណណាស់ហើយលោកគ្រូសម្រាប់បងប្អូនប្រជាពលរដ្ឋដែលគាត់អញ្ជើញមកទីនេះគឺភាគច្រើនគាត់ជាអ្នកខេត្តណាដែរអឺគ្រប់ខេត្តបាទចាគឺទូទៅតែម្ដងទូទៅបាទចាលោកគ្រូហើយសម្រាប់ការព្យាបាលជំងឺរបស់លោកគ្រូហ្នឹងតើលោកគ្រូមានទំនុកចិត្តអ្វីខ្លះសម្រាប់អ្នកជំងឺរបស់លោកគ្រូ បាទលោកគ្រូបានផ្ដល់ទំនុកចិត្តដល់អ្នកជំងឺផងលោកគ្រូដោយលោកគ្រូទី1លោកគ្រូបានចូលវគ្គសិក្សាបណ្ដោះបណ្ដាត្រឹមត្រូវហើយមានសញ្ញាបត្រត្រឹមត្រូវហ្នឹងចាចាសញ្ញាបត្រគឺអាចឲ្យពួកគាត់ទុកចិត្តបានគឺថាយើងឆ្លងកាត់វគ្គសិក្សាហើយទី2គឺយើងមានអាជ្ញាប័ណ្ណបាទអាជ្ញាប័ណ្ណស្របច្បាប់បាទហើយទី3គឺ ការព្យាបាលផងយើងហ្នឹងគឺទី1គឺសុខភាពចាទី2គុណភាពទី3គឺពួកគាត់បានទទួលបានផលជាទីពេញចិត្តហើយលោកគ្រូព្យាបាលយូរយូរទៅយើងដឹងពីលក្ខណៈជំងឺណាដែលអាចមើលបានជំងឺណាដែលយើងមើលមិនបានឆាប់បញ្ជូនគាត់ទៅមន្ទីរពេទ្យចាគឺថាលោកគ្រូចា ຕ້ອງស្ទាបតាមនឹងចាលក្ខណៈជំងឺសុខភាពជាចម្បងបាទចាចាហើយជាចុងក្រោយតើលោកគ្រូនឹងមានវត្ថុស័ក្តិសិទ្ធអ្វីដើម្បីបង្ហាញជូនទៅកាន់ប្រិយមិត្តទូរទស្សនិកជនបន្តិចបាននេះព្រោះថានាងខ្ញុំសង្កេតទៅឃើញលោកគ្រូមានពាក់ជាខ្សែអង្កាំតើខ្សែអង្កាំហ្នឹងគឺមានន័យយ៉ាងម៉េចដែរគឺពេលខ្លះទៅអង្កាំគេពាក់មានន័យផ្សេងផ្សេងគ្នាចាសម្រាប់លោកគ្រូតើពាក់មានន័យយ៉ាងម៉េចដែរគ្រូបាទបាទធម្មតាគឺម
ផ្សេងផ្សេងគ្នាសម្រាប់លោកគ្រូគឺនៅតែស្ថិតនៅក្នុងអបិយជំនឿដោយលោកគ្រូពាក់ខ្សែកម្មនេះដើម្បីការពារដោយសារអ្នកជំនឿទាំងឡាយមិនមែនមានជំនឿរាងកាយតែមួយមុខទេវាមានចម្រោះមិនដឹងជាប៉ះពណ៌មុនខ្មៅឬក៏ប៉ះពណ៌អំពើ1000ឬក៏ជាជំនឿកម្មពីអញ្ចឹងមកគឺមកចម្រោះទាំងអស់អញ្ចឹងលោកគ្រូក៏មានខ្សែកម្មដើម្បីការពារខ្លួនដែរហើយក៏មានសោតគាថាខ្លះដែរដើម្បីរលាស់ហៅថាវិជារលាស់មុនខ្មៅកុំឲ្យមកក្បែរឲ្យរលាស់ចេញពីខ្លួនដូចជាសោតថាមគ្គធាសីលាំងអរហង្គពុទ្ធោសោតឲ្យជាប់ហ្នឹងគឺរលាស់អត់អស់អញ្ចឹងក្នុងការព្យាបាលនេះគឺក៏លោកគ្រូក៏បានប្រើវិជាបូរាណយើងបន្ថែមអបិយជំនឿយើងបន្ថែមបាទចាអញ្ចឹងសម្រាប់ខ្សែអង្កាំនេះគឺមានចាទស្សបោរមីក៏ដូចជាផ្លូវក្នុងការពារផងដែរខ្សែអង្កាំនេះមិនមែនពាក់ដើម្បីឲ្យល្អមើលទេណាចាចាពាក់ហ្នឹងគឺជួយការពារកុំឲ្យមុនខ្មៅដោយថាប៉ះពាល់ដល់រាងកាយពាក់ដើម្បីការពារខ្លួនបាទចាលោកគ្រូក្រៅពីខ្សែអង្កាំហ្នឹងទៅតើលោកគ្រូមានវត្ថុស័ក្តិសិទ្ធអ្វីទៀតដើម្បីឲ្យពុកម៉ែបងប្អូនគាត់បានទស្សនាចាបាទបាទមានច្រើនទៀតបាទមានច្រើនបាទហើយលោកគ្រូមានវត្ថុស័ក្តិសិទ្ធច្រើនចាបាទចាលោកគ្រូនេះខ្ញុំសង្កេតឃើញថាខ្សែកតើខ្សែកហ្នឹងជាខ្សែកអ្វីដែរលោកគ្រូខ្សែកនេះគឺលោកគ្រូសាងដោយស្នាដៃខ្លួនឯងនេះគឺយើងយកដងបាទដងផ្នែកមួយយកមកធ្វើហើយលោកគ្រូបានចាយន់បាចាយន់ចាបាចាយន់គ្រប់យន់ទាំងអស់នៅក្នុងហ្នឹងបាទហើយនៅក្នុងហ្នឹងគឺមានបញ្ញាក្អែក600មុខនៅក្នុងហ្នឹងបាទចាហើយនេះលោកតាប្រាំនីឥសីគឺសាងពីបញ្ញាក្អែតាមកងោថាថាស្ដេចស្នែបាទហើយនេះគឺបញ្ញាក្អែរុស័យបានស្័យដោយលោកគ្រូយកនប់ឫស្សីយកមកដាក់ធ្វើជាបន្តោងបាទបាទដើម្បីការពារខ្លួនដែរចាសម្រាប់ខ្សែកមួយនេះគឺសម្រាប់ការពារខ្លួនក៏ដូចជាបច្ចៈតជុំអូហូចាបាទដងគឺតំណាងឲ្យភាពបច្ចៈតជុំចម្រុងចម្រើនចារកស៊ីមានបានចា
រស់ស៊ីមានបានចាក្រៅពីនេះតើមានអ្វីទៀតលោកគ្រូមានច្រើននេះហៅថាឫស្សីភ្លោះភ្លោះឲ្យជួបទៀតគឺយើងមើលទៅឃើញឃើញភ្លោះហ្នឹងចាចាចាគេប្រហោងបាទលួយជួបឲ្យគួចទៀតបាទនេះរបស់ពិសេសហើយនេះគឺបញ្ញាក្អាយដើមទ្របដើម្បីឲ្យមានទ្របបាទបញ្ញាក្អាយដើមទ្របលោកគ្រូយើងមើលយ៉ាងម៉េចដឹងថាជាបញ្ញាក្អាយលោកគ្រូនេះបញ្ញាក្អាយវាទីតុំនេះដើមនេះដើមនេះបន្ទុំមកគឺបញ្ញាក្អាយហើយដើមទ្របណាដើមទ្របគឺហោថោអញ្ចឹងដើមទ្របអត់តាំងទេបាទមានប្រហោងអញ្ចឹងតែចាចាបាទឥឡូវគឺអាស័យចាក់ពំលុះទៅដីបាទជាវត្ថុកម្រដែរបាទចាលោកគឺរឹសវានៅលើទេក៏ប៉ុន្តែក្រោយពីវាដោះមកចឹងហើយវាពាត់ជាលេខ8ហើយវាចាក់ចុះទៅក្រោមទៀតមានថាវាចាក់ទៅក្រោមរឹសទៀតទៅចាចាថាវត្ថុកម្រយើងចេះទៅទុកទៅបាទបាទចាឃើញថាលោកគ្រូពិតជាមានវត្ថុស័ក្តិសិទ្ធិជាច្រើនផងដែរចាប្រិយមិត្តចាឃើញថាឫសឈើក៏ដូចជាឫស្សីគឺមានមុខងារផ្សេងផ្សេងចាក៏ដូចជាអបិយជំនឿទៅតាមលោកគ្រូចាសម្រាប់ឫស្សីជាច្រើនទៀតសម្រាប់នេះខ្ញុំអធិស្ឋានណាអត់សូវចេះហៅប្រមាណទេព្រោះថាឃើញឫស្សីរៀងខ្វែងខ្វាត់អីអញ្ចឹងចាមានអាស័យចងឯងបាទហើយខាងលើនោះអាស័យផ្នែកទលចាហើយនេះគឺកដាបាទនេះកដាពូនទៅលើអាស័យពូនទៅចំអាស័យកដាហ្នឹងពូនឡើងមកចំអាស័យចាលោកគ្រូចាហើយពាក្យថាមានពូននាងពូនក៏យើងអាចថានាងពូនហើយនាងពូនយើងបាញ់ពណ៌មាសមកវាទៅជានាងពូនមាសហ่ะបាទនេះជាអត្តន័យមួយហើយចាលោកគ្រូកដាគឺពូនឲ្យខ្ពស់អញ្ចឹងលោកគ្រូមានជំនឿបាទទៅយកមកដាក់ធ្វើជាទីសក្ការៈបាទហើយនេះគឺជុំកន្លងវត្តទឹកលោកគ្រូគាត់ថាធ្វើស្រែនឹងទឹកធ្វើសឹកនឹងបាយចូលព្រៃបើអត់ទឹកគឺស្រែទឹកងាប់ហើយនេះគឺវត្តទឹកហើយវត្តទឹកនឹងជុំកន្លងវត្តទឹកចឹងដាក់ឲ្យត្រជាក់ជុំពុកម៉ែបងប្អូនមកជំងឺហ្មងហ្មងមកដល់ផ្ទះគ្រូសឹងតែចង់ជាបាទដូចជាស្រូបបាននៅចំហាយល្អបើសិនជាមានមុនខ្មៅជាប់ខ្លួនអាចវត្ថុស័ក្តិសិទ្ធិអាចជួយបំបោះជួយបញ្ជាណងចាលោកគ្រូហើយសម្រាប់វត្ថុស័ក្តិសិទ្ធិដែលជាទីសក្ការៈផ្សេងៗរបស់លោកគ្រូហ្នឹងភាគច្រើនតើយកមកពីណាដែរលោកគ្រូភាគច្រើនមកពីគ្រប់ទិសទីដែលមានឧបនិស្ស័យហើយមានបងប្អូនយើងយកមកជាវអញ្ចឹងទៅលោកគ្រូឃើញស្រឡាញ់ពេញចិត្តយើងជាវទុកតាំងរក្សាហើយចាបាទឃើញថាលោកគ្រូគឺជាអ្នកអភិរក្សមួយចាឃើញថាវត្ថុក៏ដូចជារបស់បុរាណជាច្រើនចាសម្រាប់នេះបើឲ្យនាងខ្ញុំហៅនាងខ្ញុំមិនដឹងថាហៅអីទេចាប្រិយមិត្តពូថានាងខ្ញុំអត់សូវស្គាល់ប្រមាណទេចាចាហើយយើងឃើញចាមានជាច្រើនទៀតចាសម្រាប់លោកគ្រូចាអរគុណច្រើនប៉ុន្តែដែលថាពេលវេលារបស់កម្មវិធីផ្ទះលេខ11ចាក៏បានឈានមកដល់ទីបញ្ចប់ចាអរគុណណាលោកគ្រូដែលបានជម្រាបជូនចាអំពីវត្ថុស័ក្តិសិទ្ធិរបស់លោកគ្រូផ្សេងផ្សេងចាក៏ដូចជាទីសក្ការៈរបស់លោកគ្រូផងដែរចាហើយជាចុងក្រោយហើយតាលោកគ្រូមានពាក្យពេចន៍អ្វីដើម្បីផ្ដែផ្ដាំទៅកាន់បងប្អូនប្រជាពលរដ្ឋខ្មែរយើងក៏ដូចជាប្រិយមិត្តទូទាំងប្រជាជនបាទបាទជាទីបញ្ចប់លោកគ្រូសូមផ្ដែផ្ដាំដល់ពុកម៉ែបងប្អូនទាំងក្នុងនិងក្រៅប្រទេសនៅពេលដែលមានជំងឺកំអាអស់សង្ឃឹមបាទកំអាអស់សង្ឃឹមបងប្អូនអាចតាក់ទងមកលេខលោកគ្រូសេចក្ដារាដោយប្រព័ន្ធ012 92 97 36បាទ012 92 97 36ហើយ097 73 2468 097 246 បាទចាគណៈពេលនេះកម្មវិធីផ្ទះលេខ11ក៏ឈានមកដល់ទីបញ្ចប់ហើយអ្នកខ្ញុំក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅសម្រាប់លោកគ្រូដែលបានអនុញ្ញាតឲ្យក្រុមការងារផ្ទះលេខ11ចុះមកសម្ភាសលោកគ្រូផ្ទាល់ដល់ផ្ទះរបស់លោកគ្រូតែម្ដង
ចាហើយក៏បានដឹងអំពីជីវប្រវត្តិខ្លះខ្លះរបស់លោកគ្រូក៏ដូចជាបានឃើញអំពីសកម្មភាពនៃការព្យាបាលជំងឺរបស់លោកគ្រូផងដែរចាហើយជាចុងក្រោយចានាងខ្ញុំក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅសម្រាប់ប្រិយមិត្តទូរទស្សនិកជនដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនាកម្មវិធីផ្ទះលេខ11តាំងពីដើមរហូតដល់ចប់យើងខ្ញុំក៏សូមប្រសិទ្ធពរបបោសួស្តីសម្រាប់អស់លោកអ្នកសូមឲ្យរកទទួលទានមានបានហើយនឹងមានជោគជ័យគ្រប់ភារកិច្ចចាគណៈពេលនេះកម្មវិធីផ្ទះលេខ11ក៏បានឈានមកដល់ទីបញ្ចប់នាងខ្ញុំនិងលោកគ្រូសូមអរគុណសូមគោរពលាជួបគ្នានៅសប្តាហ៍ក្រោយតាមពេលវេលានិងម៉ោងដដែល។